លោកឈួននេះលោកឯងភ្លឹកដល់អ្វីហ្នឹងខ្ញុំនិយាយម្នាក់ឯងសុទ្ធសាធមកនេះយ៉ាងម៉េចហ្នឹងនេះក្តៅខ្លួនមែននេះចាំខ្ញុំយកទៅពេទ្យចឹងហ៎ អូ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 សុំទោសអ្នកនាងសុំទោសគឺដោយសារតែអូយគូក្បាលគូក្បាលមិនចាំបាច់គិតរឿងស្នេហាស្នេហ៍អីអញ្ចឹងនេះណែតាំងពីដើមមកខ្ញុំអាចជួបរឿងស្នេហាអញ្ចឹងទៀតណាអូយស្នេហាអូអ្នកនាងគឺតោះឥឡូវយើងចូលក្នុងហ្មងអ្នកនាងចូលក្នុងផែជាមេឃក្តៅពេក អើអញ្ចឹងមេឃដូចជាក្តៅណាស់ហើយនេះតើឥឡូវចូលក្នុងមកចាអឺលោកអង្គុយលេងសិនទៅណាចាំខ្ញុំយកទឹកអីផ្អែមៗឲ្យញ៉ាំ បាទអ្នកនាងនេះចិត្តល្អមែននេះយកទឹកយកអីឲ្យញ៉ាំចិត្តល្អមែននេះអូយគូក្បាលគូក្បាលមិនបានគិតរឿងតែស្នេហាស្នេហ៍អីចឹងនេះអូយនេះយើងទំស្គាល់គេទេណាកុំគិតរឿងស្នេហាគិតរឿងអីនេះពីមុនមកដូចអត់ដែលបានគិតរឿងបែបនេះផងមិនណង អើយនេះលោកឈួនញ៉ាំទឹកសិនណានៅនឹងអត់សូវមានទឹកអីឆ្ងាញ់ឆ្ងាញ់ដូចនៅទីក្រុងហ្មងទេ បាទអរគុណអ្នកនាងហឹមនេះទឹកទឹកអ្វីហ្នឹងមិនក៏មានរសជាតិឆ្ងាញ់ខុសពីធម្មតាចឹងទឹកនេះអត់ដែលញ៉ាំពីមុនមកទេហើយនឹងឆ្ងាញ់ហ្មងអ្នកនាងពិតជាប្រកែធ្វើទឹកឆ្ងាញ់ឆ្ងាញ់ពិតមែនអរគុណអ្នកនាងច្រើនណាស់ណាដែលបានយកទឹកយកអីញ៉ាំឲ្យខ្ញុំនេះចិត្តល្អមែននេះឡើងចិត្តល្អហ្មងណាខ្ញុំអរគុណហើយបើមិនអញ្ចឹងទេខ្ញុំមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាហើយទេមកជនបទលើកដំបងផងមិនដែលស្គាល់កន្លែងជនបទអីណាណាទេគិតតែខំប្រឹងធ្វើការមកនឹងឯងមិនដែលបានដើរលេងនោះទេ ចាមិនអីទេហើយក៏អរគុណដូចគ្នាកាលពីព្រឹកមិញដែលបានជួយខ្ញុំបើមិនអញ្ចឹងទេខ្ញុំដឹងចប់ហើយខ្ញុំអរគុណលោកមែនតើនេះគ្រាន់តែជាទឹកចិត្តបន្តិចបន្តួចតែប៉ុណ្ណោះដែលបានខ្ញុំជួយលោកណាមិនអីទេជាមកជនបទដំបងដំបងវាបែបនេះហើយអើលោកពុកមកពីផ្សារវិញឯងនេះគឺជាបុរសម្នាក់ដែលគាត់មានឈ្មោះថាលោកឈួនគាត់ហ្នឹងហើយដែលបានជួយជីវិតខ្ញុំឲ្យមកដល់សប្តាហ៍ហ្នឹងហើយព្រោះដោយសារតែមានជនពីលប្រហែលអ្នកទេបានមកចាប់ខ្ញុំហើយមានគាត់ហ្នឹងហើយដែលបានជួយខ្ញុំលោកពុក អើថាម៉េចមានគេមកចាប់ខ្លួនឯងហើយឥឡូវខ្លួនឯងមានកាត់អីហើយមានទៅរងណាអត់នេះអូខ្ញុំអរគុណលោកច្រើនណាស់ណាដែលបានជួយកូនខ្ញុំកុំអីនេះកូនខ្ញុំនេះមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេខ្ញុំមានកូនស្រីតែម្នាក់នឹងផង ខ្ញុំមានអារម្មណ៍ថាចាប់ចិត្តទៅលើគាត់បន្តិចបន្តិចហាអីមិនទៅជាបែបនេះទៅអញ្ចឹងនេះអូយគិតអីឡាប់ឡាប់ចឹងនេះយើងទៅតែស្គាល់គេទេណាកុំគិតអីចឹងអីអប្រហែលជាគេធ្វើល្អដាក់ខ្ញុំច្រើនពេកហើយបាទខ្ញុំចេះតែគិតរឿងបែបនេះកុំគិតអីសោះរឿងស្នេហាព្រោះដោយសារតែយើងនៅកន្លែងខុសគ្នាគេត្រូវចាំចំណុចកន្លែងហ្នឹងណារដ្ឋា អ្នកនាងមករកអីគេនៅទីនេះ ខ្ញុំមិនបានមករកអីទេគឺខ្ញុំឃើញលោកអង្គុយតែម្នាក់ឯងអញ្ចឹងក៏ចេះតែមកពិភាក្សាលេងៗហ្នឹងណាអត់មានអីធ្វើដែរនេះទេលោកពុកគាត់សម្រានឯងស្មាននេះព្រោះស្អែកគាត់ត្រូវតែទៅស្រែអញ្ចឹងហើយគឺខ្ញុំខ្ជិលរំខានគាត់ក៏មកអង្គុយលេងអង្គុយជែកមួយលោកឯងហ្នឹងហើយយីហើយយ៉ាងម៉េចហ្នឹងគ្រាន់តែខ្ញុំមកជែកលេងជាមួយសោះមិនក៏ថងអត់ឲ្យខ្ញុំជែកលេងជាមួយចឹងនេះយ៉ាងតាគេទៅវិញនៅហ្នឹង អ្នកនាងខ្ញុំលលេងទេអីឆាប់ងមែននេះឆាប់ងអញ្ចឹងមិនគួរឲ្យស្រឡាញ់ខ្លាញ់ណាស់ យីលោកឯងមិនចឹងណែឯងខ្លួនឯនេះនេះក៏មិនញ៉ាក៏មិនអីណាគេនៅកំមុំនៅអីអូយខ្ជិលមកដល់ចឹងតែបើច្រើនជាមក ណែខ្ញុំក៏ចេះមើលដែរណាថ្ងៃលិចមួយនេះវាពិតជាស្អាតខ្លាំងណាស់ដឹងទេព្រោះវាបង្កប់ទៅដោយអត្ថន័យខ្លាំងមែនទែនថ្ងៃលិចបែបនេះគឺជាស្រស់ស្អាតខ្លាំងណាស់អ្នកណាក៏ចង់ដឹងចង់ឃើញដែរណាថ្ងៃលិចមួយនេះតើអ្នកនាងដឹងទេណោះប៉ុន្តែឥឡូវនេះគឺខ្ញុំអាចមកលេងមកមើលថ្ងៃលិចជាមួយអ្នកនាងហើយតាតើអ្នកនាងអត់សប្បាយចិត្តដែរទេប្រកាសជាសប្បាយចិត្តហ្នឹងហើយមើលទៅនោះមើលថ្មឡើងក្រហម តែពណ៌ក្រហមអត់ដឹងខ្លួននឹងអី អូអូនៅនេះតាខំណារសំបីតាគេបើស្មានេះក៏នៅតែស្អាតដែរនិយាយទៅកូននឹងខ្ជូតហ្មងអូអ្នកនាងថ្ងៃនេះខ្ញុំដូចជាតនេដែរអត់មានការងារអីត្រូវធ្វើទេចឹងអ្នកនាងអាចជូនខ្ញុំទៅដើរលេងនៅផ្សារបានអត់ខ្ញុំក៏អត់ដើរលេងនៅផ្សារខ្លួនឯងបានដែរណាប៉ុន្តែខ្ញុំអត់ដែលស្គាល់ជនបទនេះទេដល់អញ្ចឹងទៅខ្ញុំអត់បានដឹងថាផ្សារបែរមុខទៅណាទេនៅខាងស្ដាំឬក៏នៅខាងឆ្វេងទេណាអ្នកនាង អេណាលោកឈួនអើយបាយតែអីច្រើនទេហ្នឹងហើយតែខ្ញុំជូនទៅផ្សារនៅចិត្តហ្នឹងទេហើយណាមួយក៏ខ្ញុំអត់សូវមានការងារអីធ្វើដែរនៅផ្ទះនោះអត់សុខចង់អីហីអឺនេះលោកឈួននេះគឺជាតុរបស់មីរបស់ខ្ញុំដែលគាត់លក់នៅទីនេះតើឥឡូវចូលញ៉ាំកន្លែងហាងគាត់មកហាងគាត់ឆ្ងាញ់ឆ្ងាញ់ណាស់ណាស់ណាស់ហ្នឹង តែណាក៏បានដែរខ្ញុំ OK ខ្ញុំតាមអ្នកនាងទាំងអស់ហ្នឹងណា អូក្មួយស្រីម្ដងនេះអូក្មួយស្រីនេះជាពីណាគេនេះមិនក៏សង្ហាម្លេះសង្សារក្មួយស្រីទៅដល់នេះចាំមានសង្សារសង្អីនេះហើយពុកម្ដាយអីមានណាស់ណាមីញ៉ាមិនមែនទេណាមីនេះគឺជាគាត់មកទីក្រុងមកធ្វើការនៅជនបទមួយនេះហើយមិនមែនស្នេហាមិនមែនអីទេណាមីអ្នកមីនិយាយច្រឡំហើយបើស្នាក់នៅតែខ្ញុំអីតិចតួចណាមីហើយក្មួយមីស្មានតែសង្សារក្មួយឯងតាឃើញដើរស្និទ្ធស្នាលគ្នានិយាយស្និទ្ធស្នាលគ្នាមីនេះស្មានតែឃើញសង្សារក្មួយឯងហើយហើយក្មួយឯងកាលណាយកសង្សារនេះអាយុកាន់តែច្រើនហើយកាលណាយកប្តីយកអីទៅកុំគិតតែអញ្ចឹងអីអើមីនេះគាត់មានប្តីណានេះណាចឹងមករកទិញអីទិញអីមីមានលក់ច្រើនខ្លាំងណាស់អាចាមីចឹងខ្ញុំយកអាផាត់សាច់គោនេះមួយហើយអាសាច់គោដល់ឆ្កាក់នេះមួយមីអើអើមកណាមីអេគ្នាដល់ពីរនាក់ញ៉ាំអីតិចតិចម្លេះញ៉ាំអី ហើយមួយនោះជាបណ្ដាគេតិចសង្សាររបស់រដ្ឋាទៅណាណាក៏ដោយឲ្យតែយកសង្សាររបស់យើងយើងនឹងវាយអ្នកនរចាស់ដៃម្ដងមើលហ៊ានដណ្ដើមរបស់យើងផងណាឃើញស្រិតស្នាលគ្នាណាណោះចាំមើល លោកឈួនលោកឈួនលោកឈួនទៅអានេះហេតុអីបានលោកឈួនអ្វីចឹងចឹងហ่า ហារដ្ឋាលែងនិយាយមួយខ្ញុំខ្ញុំស្រឡាញ់នាងហេតុអីបាននាងទៅស្និទ្ធស្នាលជាមួយនឹងអាមួយហ្នឹងវិញខ្ញុំអត់យល់ទេទៅមើលហេតុអី ខ្ញុំមិនស្រឡាញ់អញទេនេះឈួតមែនហើយអញនិយាយថាខ្លួនមិនអត់ស្ដាប់មែនណាតែតែទៅខ្ញុំមិនចង់ឲ្យហេតុតែតែគេនេះគេមិនដឹងអីហ่าខ្ញុំអត់បានស្រឡាញ់អញស្ដាប់ច្បាស់ខ្ញុំអត់បានស្រឡាញ់អញខ្ញុំគ្រាន់តែចាត់ទុកយើងដូចជាអ្នកមិត្តភក្តិរួមធំជាមួយគេថាបានឃើញចឹងហ่าខ្ញុំអត់ចូលពីអញនេះចាំទុកណាចាំទុកក្នុងខួររបស់លីឯងលីឯងធ្វើកំហុសជាមួយស្រាប់ខ្ញុំឯងលីឯងឆាប់ចេះឆ្ងាយពីខ្ញុំខ្ញុំអត់ត្រូវការលីឯងទៀតទេព្រោះលីឯងខ្លាំងធំណាស់លោកឈួននេះលោកអត់អីណាលោកអត់អីណាលោកកុំកើតអីណាលោកចាំខ្ញុំជូនយកទៅពេទ្យណាលោកកុំកើតអីលោកលេងខ្ញុំយាយអត់ ខ្ញុំជឿក្បាលខ្លាំងណាស់ លោកសុំតិចទៅលោកឈួនចាំខ្ញុំជូនយកទៅពេទ្យណា ស្អីទេអាកំសាក់ញីគ្រាន់តែអញវាយបែកក្បាលប៉ុណ្ណឹងសោះឯកុំអួនម្លេះហា ឯកំសាក់នេះគេមិនស្រឡាញ់ផងហើយអញក៏តាមគេចឹងហ៎ចាត់ទុកចឹងជាអីហាចាត់ទុកចឹងជាអីឯនេះខូទៅណាបាត់ខូគេមិនសមមានមិត្តភក្តិដូចជាឯងណានេះយើងមិនស្មានទេណាអំពើល្អមនុស្សធ្លាប់តែល្អជាមួយគ្នាមនុស្សធ្លាប់តែសាងអំពើល្អជាមួយគ្នាពាក្យតែល្អទៅណាមកអីឥឡូវឥឡូវសោះឥឡូវនេះចាប់គ្នាធម្មតាពួកយើងណា លោកឈួនពេលនេះលោកអស់អីណាលោកលែងកើតអីទៀតហើយប៉ុន្តែលោកបន្តមកមកភ្នែកមកមើលខ្ញុំទេណានេះលោកឈួនលោកឯងមានដឹងអត់ថាឥឡូវនេះខ្ញុំកំពុងតែលងស្រឡាញ់លោកតើលោកមានដឹងខ្លួនអត់ណាខ្ញុំដូចជាល្បីណាស់ហើយខ្ញុំគេងតិចសិន ខ្ញុំដឹងខ្ញុំដឹងគ្រប់យ៉ាង ខ្ញុំដឹងខ្ញុំដឹងថានាងស្រឡាញ់ខ្ញុំហើយខ្ញុំនេះក៏ស្រឡាញ់នាងដូចគ្នាដែរ លោកឈួនលោកដឹងទេតាំងពីដើមមកគឺខ្ញុំមិនដែលស្គាល់នៅអារម្មណ៍ប្លែកមួយនេះទេលោកគឺជាមនុស្សដំបូងហើយតែធ្វើឲ្យអារម្មណ៍ខ្ញុំនេះប្លែកបែបនេះខ្ញុំមានអារម្មណ៍ថាខ្ញុំនៅក្បែរបងខ្ញុំក៏ក្តៅបងមើលថែខ្ញុំបានល្អណាស់លោកឈួនខ្ញុំស្រឡាញ់បង អូនេះមើលអ្នកជំងឺតតាដេកលក់ខ្លួនឯងទៅនេះអ្នកនាងអ្នកនាងអ្នកនាងអឺខ្ញុំមកនេះគឺខ្ញុំមកផ្លែអ្នកជំងឺណាអូចាអ្នកគ្រូពេទ្យខ្ញុំដូចជារៀងល្វើយបន្តិចចឹងហើយក៏គេលក់តិចទៅណាអូមិនអីទេណាមើលអ្នកជំងឺតែប៉ុណ្្នឹងឯងអញ្ចឹងអ្នកនាងអាចទៅក្រៅឬក៏ទៅផ្ទះសិនបានតាចាអ្នកគ្រូពេទ្យ រដ្ឋានេះខ្ញុំមករកនាងហើយណាអូនេះតើនាងនៅទីណាតាអូនៅទីនេះតារដ្ឋានេះខ្ញុំនឹកនាងខ្លាំងណាស់នាងដឹងទេខ្ញុំបែកនាងមួយថ្ងៃខ្ញុំពិតជានឹកនាងខ្លាំងណាស់ ហាលោកជួនខ្ញុំក៏នឹកលោកដែរខ្ញុំនឹកលោកខ្លាំងណាស់ ឥឡូវនេះខ្ញុំមកវិញហើយតាលេងនឹកខ្ញុំណាខ្ញុំមកវិញហើយខ្ញុំលេងឯងហើយខ្ញុំក៏នឹកនាងដូចគ្នាណាគ្មានតែរបស់បង ណែនេះលោកជួនអ្នកណាជាក្មេងតែរបស់លោកនោះ មិនចេតនាទេគឺនៅចិត្តចិត្តហ្នឹងនៅចិត្តហ្នឹង យេទីបំផុតកម្រិតរបស់លោកឈឿនបានសម្រេចហើយនេះមិនគឺជឿទេនេះកម្រងធ្វើជាប្រវែងប្របាក់ណាតែធ្វើបានល្អនោះចូលរួមអរសាទរណាស់លោកឈឿន ណែនេះថាយ៉ាងម៉េចចំណានគេទៅដែរនេះនិយាយបែបនេះបាទអរគុណដល់អ្នកគ្នាខ្លាំងមែនតើដែលបានជួយជ្រោមជ្រោកកម្រងមួយនេះបើសិនជាអត់មានអ្នកគ្នាទេក៏កម្រងនេះក៏មិនបានល្អដែរណាខ្ញុំអរគុណធំធំហើយឥឡូវនេះគឺខ្ញុំមានរឿងមួយចង់ប្រាប់ដល់អ្នកគ្នាគឺពេលដែលខ្ញុំបានធ្វើកម្រងមួយនេះគឺខ្ញុំបានជួបជាមួយនឹងដៃគូជីវិតរបស់ខ្ញុំគឺនាងល្អខ្លាំងណាស់ដឹងទេអ្នកនរគ្នាគឺនេះគឺជានាងហើយគឺគាត់ល្អខ្លាំងមែនទែនសម្រាប់ខ្ញុំ អេនេះយ៉ាងម៉េចដែរនេះទៅឲ្យធ្វើកម្រងសោះធ្វើការសោះចេះមានដៃគូជីវិតអីណាចូលរួមអរសាទរណាស់លោកឈឿន យេទីបំផុតមិត្តរបស់ខ្ញុំមានសង្សារមានដៃគូជីវិតហើយ ចូលរួមមកអបសរទរណាឈួនឯងល្អណាស់ចេះរកដៃគូជីវិតស្អាតផងនេះអឺត្រូវតែអញ្ចឹងហើយដៃគូជីវិតរបស់យើងត្រូវតែស្អាតដូចនាងអញ្ចឹងហើយ ចាខ្ញុំអរគុណអ្នកនរគ្នាច្រើនណាស់ណាមិនស្អាតអីណាណាទេអ្នកនៅជនបទតែធ្វើខ្លួនតែប៉ុណ្ណឹងអត់ស្អាតអីទេណាខ្ញុំអរគុណអ្នកនរគ្នាច្រើនណាស់តែបានជូនពរខ្ញុំថាបគ្នាថាបគ្នាថាបគ្នា ថាបគ្នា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 រដ្ឋាពេលនេះគឺបងស្រឡាញ់អូនបងស្រឡាញ់អូនខ្លាំងបងស្រឡាញ់អូនគឺជាអូនហើយនេះគឺជាលើកដំបូងហើយដែលបងយកស្នាមថើបរបស់អូន បងឈួនអូនក៏ស្រឡាញ់បងខ្លាំងណាស់ដែរហើយនេះក៏ជារឿងដំបូងដែរដែលអូនបានធ្វើរឿងម៉ែនេះជាមួយនឹងបងអូនស្រឡាញ់បងខ្លាំងខ្លាំង 마음껏 눈을 붙일 때 나는 마음에 불을 붙여요 비밀의 나만의 초콜릿 그대 차가운 몸을 녹일 때 나는 초콜릿